ខេត្តសៀមរាបប្រៀបឋានអសតកាលខ្ញុំប្រតិព័ន្ធការបាត់ដំបងដល់ចិនគំរួញគួញគិនគេងផ្សងតែបាត់ដំបងបងស្មាចំប៉ាឥឡូវបានយល់ចំពេសៀមរាបក្រអូបជួតជ្រាបពោពេញអរាទ្រូងបងបានស្បាយពីរឿងស្នេហានៅផ្កាចំប៉ាឲ្យខ្ញុំក្រៀមក្ររយព្រួយរយនឹករយសែនទន្ទឹងពុំឃើញនំនឹងណែច្រៀងផ្ដាផ្ដាកន្លងក៏ទៅជាយូរខែឆ្នាំតាឲ្យទ្រាំចាំទ្រាំចាំទ្រាំចាំដេកទៅ។